កាលពីរសៀលថ្ងៃទី31ខែធ្នូឆ្នាំ2019នៅទីស្នាក់ការគណៈបកក្រុងពោធិ៍សាត់បានធ្វើពិធីប្រកាសតែងតាំងនិងបំពេញបន្ថែមមន្ត្រីគណៈបកខេត្តក្រោមអធិបតីឯកឧត្តមម៉ៅធនិនសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាប្រធានគណៈកម្មាធិការគណៈបកប្រជាជនកម្ពុជាខេត្តនិងជាអភិបាលខេត្តពោធិ៍សាត់និងឯកឧត្តមមករាអនុប្រធានគណៈបកខេត្តប្រធានគណៈប្រចាំការនិងជាប្រធានក្រុមប្រឹក្សាខេត្តតាមសេចក្តីសម្រេចរបស់គណៈកម្មាធិការកណ្ដាលគណបកប្រជាជនកម្ពុជាលេខ519សសកកចុះថ្ងៃទី29ខែកក្កដាឆ្នាំ2019ស្ដីពីការតែងតាំងមន្ត្រីគណបកដែលអានដោយឯកឧត្តមមករាបានសម្រេចតែងតាំងលោកអឹងគឹមលៀងជាសមាជិកគណៈអចិន្ត្រៃយ៍នៃគណៈកម្មាធិការគណបកខេត្តប្រធានគណៈឃោសនាអប់រំគណបកខេត្តជាសមាជិកគណៈប្រចាំការនៃគណៈអចិន្ត្រៃយ៍គណៈកម្មាធិការគណបកខេត្តពោធិ៍សាត់លោកកែមសុធឿនលោកសាយសុជាតិលោកខុយរីដាជាសមាជិកគណៈអចិន្ត្រៃយ៍គណៈបកខេត្តលោកសំណារិទ្ធប្រធានគណៈបកស្រុកតាលូសានជ័យលោកស្រីម៉ែនផូលីលោកខុតឧសភាលោកឆៃគឹមងលោកអៀងហុងនិងលោកធីមសុធារាជាសមាជិកគណៈបកខេត្តបន្ទាប់ពីប្រកុលសេចក្តីសម្រាប់ជូនសមាជិកថ្មីរួចមកឯកឧត្តមម៉ៅធនិនសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាប្រធានគណៈកម្មាធិការគណៈបកខេត្តនិងជាអភិបាលខេត្តពោធិ៍សាត់បានមានប្រសាសន៍ថាការប្រកាសតែងតាំងបំពេញបន្ថែមមន្ត្រីគណៈបកនេះពេលនេះគឺជាការយកចិត្តទុកដាក់របស់ថ្នាក់ដឹកនាំគណៈបកយើងដែលដឹកនាំដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនសម្ដេចអគ្គមហាពញាចក្រីហេងសំរិននិងឥស្សរជនឆ្នើមក្នុងជួរគណៈបកមួយចំនួនទៀតសមាជិកថ្មីទាំង10រូបនេះសុទ្ធតែជាក្បាលម៉ាស៊ីននៅក្នុងគណៈបករបស់យើងដូច្នេះយើងត្រូវតែបន្តឲ្យកាន់តែស៊ីជម្រៅនៅកម្មវិធីនយោបាយរបស់គណៈបកយើងត្រូវបញ្ជ្រាបឲ្យជ្រៅដោយប្រើភាពប៉ិនប្រសប់កុំដើរផ្លូវដដែលដដែលត្រូវយកបេះដូងចរិតនិងសកម្មភាពរបស់យើងទៅដូចជាមួយនឹងបេះដូងរបស់ពួកគាត់ឯកឧត្តមមានប្រសាសន៍ថាគ្រប់ពេលនៃការបោះឆ្នោតនិងបោះឆ្នោតឃុំសង្កាត់បោះឆ្នោតព្រឹកសភានិងបោះឆ្នោតសកលគឺយើងទទួលបានជោគជ័យ 100% ការទទួលជោគជ័យនេះដោយសារតែយើងទាំងអស់គ្នាមានសាមគ្គីភាពរឹងមាំដើរតាមគោលនយោបាយនិងមាគ៌ារបស់ថ្នាក់ដឹកនាំគណបកដែលសម្ដេចមានទិសដៅនិងគោលនយោបាយច្បាស់លាស់ឲ្យមន្ត្រីក្រមអាវាតធ្វើតែអំពើល្អជាមួយប្រជាពលរដ្ឋគ្រប់មូលដ្ឋានឯកឧត្តមម៉ៅធនិនបានបន្តទៀតថាជ័យជំនះទាំងនេះមិនមែនបានមកដោយសារការចៃដន្យនោះទេគឺបានមកដោយសារការខិតខំប្រឹងប្រែងរបស់យើងទាំងអស់គ្នាទាំងក្រុមការងារថ្នាក់កណ្ដាលក្រុមការងារថ្នាក់ខេត្តនិងក្រុមការងារថ្នាក់មូលដ្ឋានដែលបានពួតដៃគ្នាជាធ្លុងមួយឯកឧត្តមសូមឲ្យក្រុមការងារគ្រប់លំដាប់ថ្នាក់ក្នុងខេត្តត្រូវផ្សព្វផ្សាយឲ្យមានលក្ខណៈទូលំទូលាយជាមួយនឹងកម្មវិធីនយោបាយរបស់គណៈបកប្រជាជនកម្ពុជាពិសេសសន្ទុះនៃការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាពេលបច្ចុប្បន្ននេះក្នុងឱកាសនោះក៏បានផ្សព្វផ្សាយផែនការណែនាំរបស់គណៈកម្មាធិការកណ្ដាលគណបកប្រជាជនកម្ពុជាស្ដីពីការចាត់តាំងការប្រារព្ធខួបអនុស្សាវរីយ៍លើកទី41ទិវាជ័យជំនះ7មករាឆ្នាំ1979 7មករាឆ្នាំ2020ផងដែរ